លោកស្រីលី Island នាយិកាអង្គការសុខភាពពិភពលោកប្រចាំនៅកម្ពុជាបានកោតសរសើរដល់រាជរដ្ឋាភិបាលកម្ពុជាចំពោះការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ជាមួយគ្នានេះលោកស្រីបានចាត់ទុកថាគម្រោងបើកប្រទេសឡើងវិញនៅពេលឆាប់ៗខាងមុខនេះគឺជាដំណឹងល្អមួយថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្នុងឱកាសទទួលបានវ៉ាក់សាំងស៊ីណូវ៉ាក់ចំនួន 124,800 ដូសទៀតតាមរយៈយន្តការកូវ៉ាក់ឬកូវ៉ាក់ Facility នៅប្រលានយន្តហោះអន្តរជាតិភ្នំពេញនៅល្ងាចថ្ងៃទី 22 ខែតុលាឆ្នាំ 2021 លោកស្រី Lee Island បានលើកឡើងថាកម្ពុជាបានធ្វើការយ៉ាងអស្ចារ្យក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ទាំងការផ្ដល់វ៉ាក់សាំងជូនប្រជាពលរដ្ឋហើយកម្ពុជាក៏ស្ថិតនៅក្នុងចំណោមប្រទេសឈានមុខគេនៃការផ្ដល់តម្លៃរបស់អង្គការសុខភាពពិភពលោកហៅកាត់ថា WHO នៅតំបន់អាស៊ីប៉ាស៊ីហ្វិកក្នុងការផ្ដល់វ៉ាក់សាំងដល់ប្រជាពលរដ្ឋជាពិសេសជនងាយរងគ្រោះនិងមន្ត្រីជួរមុខលោកស្រីបានបន្ថែមថាការផ្ដល់វ៉ាក់សាំងដល់ប្រជាពលរដ្ឋងាយរងគ្រោះធ្វើឲ្យកម្ពុជាធានានូវសុខភាពសាធារណៈដែលនឹងអាចឈានទៅការបើកដំណើរការសង្គមសេដ្ឋកិច្ចជាបន្តបន្ទាប់ទៀតបានតាមរបាយការណ៍របស់ក្រសួងសុខាភិបាលបានឲ្យដឹងថាគិតត្រឹមយប់ថ្ងៃទី 21 ខែតុលាឆ្នាំ 2021 កម្ពុជាបានចាក់វ៉ាក់សាំងការពារ COVID-19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន 13,643,415 នាក់ក្នុងនោះរួមមានទី1ចាប់ពីអាយុ 18 ឆ្នាំឡើង 9,966,739 នាក់ទី2ចាប់ពីអាយុ 12 ដល់ 18 ឆ្នាំ 1,787,707 នាក់និងទី3ចាប់ពីអាយុ 6 ឆ្នាំដល់ 12 ឆ្នាំ 1,895,669 នាក់ករណីឆ្លងប្រចាំថ្ងៃបានធ្លាក់ចុះនៅរង្វង់អត្រាជា100នាក់ក្នុងមួយថ្ងៃខណៈដែលករណីស្លាប់ប្រចាំថ្ងៃស្ថិតនៅក្នុងរង្វង់ជាង10នាក់កម្ពុជាមានគម្រោងបើកប្រទេសឡើងវិញទាំងស្រុងនៅចុងឆ្នាំ 2021 ខណៈវិស័យផ្សេងៗកំពុងអនុញ្ញាតឲ្យដំណើរការជាបន្តបន្ទាប់ផងដែរខ្ញុំក៏បានដឹងដែរថារាជរដ្ឋាភិបាលមានគម្រោងនឹងបើកសេដ្ឋកិច្ចឡើងវិញហើយសម្រាប់ខ្ញុំវាជាដំណឹងល្អដោយសារតែយើងនៅណាយនឹងជំងឺ COVID-19 នេះដែរហើយប៉ុន្តែយើងត្រូវតែមានការរក្សានៅតុល្យភាពក្នុងការបើកឡើងវិញនេះជាការបញ្ជាក់បន្ថែមរបស់តំណាងអង្គការសុខភាពពិភពលោកទោះជាយ៉ាងនេះក្តីលោកស្រីបានបញ្ជាក់ថាបើកាលណាយើងបើកវិញយើងត្រូវតែមានការគ្រប់គ្រងហានិភ័យច្បាស់លាស់ជៀសវាងកុំឲ្យមានការត្រឡប់មកវិញនៃការកើនឡើងនៃការឆ្លងជំងឺ COVID-19 ពេលវេលានេះជាពេលដែលល្អសម្រាប់កម្ពុជាក្នុងការរៀបចំប្រព័ន្ធដើម្បីគ្រប់គ្រងនិងការរស់នៅតាមបែបកន្លងថ្មីលោកស្រីក៏បានរំលឹកផងដែរនៅអ្វីដែលជាអនុសាសន៍របស់ WHO ចំពោះប្រទេសកម្ពុជាដែលបច្ចុប្បន្នកំពុងអនុវត្តជាមួយក្រសួងសុខាភិបាលកម្ពុជាផងដែរនោះគឺត្រូវមានវ៉ាក់សាំងការអនុវត្តវិធានការ3កុំ3ការពារការពង្រឹងប្រព័ន្ធសុខាភិបាលការពង្រឹងការរុករកមេរោគឲ្យបានឆាប់រហ័សនិងការគ្រប់គ្រងហានិភ័យជាមួយអន្តរជាតិលោកស្រី Lee Island បានកោតសរសើរផងដែរចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលមានភាពជាអ្នកដឹកនាំក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 លោកស្រីបញ្ជាក់ថាមូលហេតុសំខាន់ដែលធ្វើឲ្យកម្ពុជាទទួលបានលទ្ធផលល្អប្រសើរក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 នោះគឺការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលទាំងការបញ្ជាទិញការធ្វើឲ្យមានវ៉ាក់សាំងគ្រប់គ្រាន់សម្រាប់ពលរដ្ឋដែលរដ្ឋាភិបាលខិតខំគ្រប់ច្រកល្ហកក្នុងនោះមានតាមរយៈយន្តការកូវ៉ាក់ដែលរាជរដ្ឋាភិបាលមានភាពជាអ្នកដឹកនាំហើយមានការចូលរួមពីភាគីពាក់ព័ន្ធយ៉ាងច្រើនបន្ថែមពីនេះលទ្ធផលនៃការប្រយុទ្ធប្រឆាំងនេះក៏មានការចូលរួមចំណែករបស់សាធារណជនផងដែរ Cambodia made amazing progress and achievement in fighting against COVID-19, including the COVID vaccine rollout. Cambodia is one of the leading countries in WHO Western Pacific region in achieving the vaccine coverage and in particular protecting the vulnerable people like healthcare workers and elderly. ប្រទេសកម្ពុជាបានធ្វើការយ៉ាងអស្ចារ្យទាក់ទងទៅនឹងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 រួមទាំងការផ្ដល់វ៉ាក់សាំងជូនប្រជាពលរដ្ឋប្រទេសកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសឈានមុខគេនៅក្នុង
ការផ្ដល់តម្លៃរបស់អង្គការសុខភាពពិភពលោកនៅតំបន់អាស៊ីប៉ាស៊ីហ្វិកក្នុងការផ្ដល់វ៉ាក់សាំងជូនប្រជាពលរដ្ឋហើយជាពិសេសគឺផ្ដល់ទៅដល់ក្រុមដែលងាយរងគ្រោះរួមទាំងក្រុមការងារនៅជួរមុខសុខាភិបាលជាដើមនិងប្រជាពលរដ្ឋដែលងាយរងគ្រោះផ្សេងទៀតបាទ Very high vaccination coverage plus all the vulnerable who have been protected. This achievement provides good foundation for Cambodia to address the public health and the social measures and to consider reopening some economy safely and responsibly. ជាមួយនឹងអត្រាគ្រប់ដណ្ដប់ផ្ដល់វ៉ាក់សាំងខ្ពស់រួមទាំងទៅដល់ប្រជាពលរដ្ឋដែលងាយរងគ្រោះនេះគឺធ្វើឲ្យប្រទេសកម្ពុជាអាចបើកអាចធានានៅផ្នែកសុខភាពសាធារណៈបានហើយអាចឈានទៅរកការបើកនៅសង្គមនិងសេដ្ឋកិច្ចជាបន្តទៀតបាន I'm aware that the government is considering reopening, including the reopening tourism. I think this is good news because we have been tired of the pandemic and we have to make sure the balance between safe life and the livelihood. However, I would like to warn also ourselves that if we open without good risk management in place, there is a danger of the surge of the COVID again. ខ្ញុំក៏បានដឹងដែរថារដ្ឋាភិបាលមានគម្រោងនឹងបើកវិស័យសេដ្ឋកិច្ចឡើងវិញហើយសម្រាប់ខ្ញុំវាជាដំណឹងល្អដោយសារយើងគ្រប់គ្នាហាក់បីដូចជានឿយណាយនឹងរឿងជំងឺ Covid នេះយូរដែរហើយប៉ុន្តែយើងត្រូវតែមានការរក្សានៅតុល្យភាពក្នុងការបើកវិញនេះហើយខ្ញុំសូមអាចថាផ្ដល់ជាដំណឹងទុកជាមុនអាចថាជាការដំណឹងប្រយ័ត្នទុកជាមុនសម្រាប់ខ្លួនខ្ញុំផងដែរសម្រាប់អស់គ្នាដែរថាបើកាលណាយើងបើកវិញគឺយើងត្រូវតែមានការគ្រប់គ្រងហានិភ័យមួយច្បាស់លាស់ដើម្បីជៀសវាងកុំឲ្យមានការត្រឡប់មកវិញនៅការកើនឡើងនៅករណីឆ្លងជំងឺ Covid-19 បាទ So it's the very good timing for Cambodia to try the new response strategy to COVID, to have a system in place to learn, to adapt, adjust and sustain the new way of working, new way of living, so that we can learn how to cope with the COVID virus. ហើយពេលវេលានេះគឺជាពេលវេលាមួយយ៉ាងល្អសម្រាប់ប្រទេសកម្ពុជាក្នុងការរៀបចំនៅយុទ្ធសាស្ត្រមានប្រព័ន្ធមួយដែលល្អដែលគិតគូរអំពីហានិភ័យក្នុងការសម្របសម្រួលរួមទាំងផ្លាស់ប្ដូររួមទាំងរៀនរស់នៅជាមួយនឹងជំងឺនេះហើយនឹងបើកនៅសេដ្ឋកិច្ចនិងសង្គមឡើងវិញបាទ តើគាត់អាចមានជាអនុសាសន៍យ៉ាងម៉េចដែលប្រព័ន្ធយ៉ាងម៉េចដែលក្នុងការការពារដើម្បីយើងធានាសុវត្ថិភាពនៅពេលដែលយើងបើកប្រទេសឡើងវិញហ្នឹងគាត់អាចបញ្ជាក់បាន Do you have any recommendation to open the country safely? Yes, I think first of all, WHO recommend a risk-based approach for reopening of economy and the society. Risk-based approach. ដំបូងគឺអង្គការសុខភាពពិភពលោកសូមផ្ដល់ជាអនុសាសន៍ថាឲ្យប្រើយុទ្ធសាស្ត្រដែលតាក់ទងទៅនឹងដែលគិតគូរអំពីហានិភ័យបាទ So vaccination provide a good foundation, but vaccination alone is not enough. WHO has been working closely with the Ministry of Health to advise them to implement combined approach, including vaccine and targeted public health and the social measures. Then next one is the strengthening the healthcare system, like ICU capacity. Then early detection, rapid response, plus a risk-based international border measures. If you go these 5 elements go together, it will provide good foundation for reopen safely and responsibly. Can I have the last one? Risk-based international border measures. International yeah, border. like a quarantine.
អ្វីដែលអង្គការសុខភាពពិភពលោកសូមផ្ដល់ជាអនុសាសន៍នោះគឺហើយយើងកំពុងតែធ្វើការជាមួយនឹងក្រសួងសុខាភិបាលដែរហ្នឹងគឺយើងប្រើជាយុទ្ធសាស្ត្ររួមផ្សំរួមផ្គុំគ្នាបាទទីមួយយើងមានវ៉ាក់សាំងហើយផ្គុំជាមួយនឹងវិធានការសុខាភិបាលដូចជា3បង្គុំ3ការពារជាដើមហ្នឹងហើយមួយទៀតយើងត្រូវពង្រឹងនៅប្រព័ន្ធសុខាភិបាលនៅក្នុងប្រទេសកម្ពុជាយើងពង្រឹងដើម្បីឆ្លើយតបហ្នឹងចំណុចមួយទៀតគឺពង្រឹងនៅការរកមេរោគបាទ early បាទឲ្យឃើញមុនបាទបន្តមកទៀតនឹងចុងក្រោយគឺរួមជាមួយនឹងការគ្រប់គ្រងហានិភ័យជាមួយជាលក្ខណៈអន្តរជាតិរឿងប្រទេសផ្សេងទៀតបាទ So most important things in Cambodia, I realized that the monitoring of the implementation of the public health social measures during the reopening is extremely important because that's the guarantee for the successful reopening. If we cannot manage compliance, monitoring the public health social measures, for example, bigger crowd, for example, some other high-risk behavior, then the virus will surge again. If a virus surge again, they may overwhelming healthcare system, then we may shut down our lockdown again, which is not good. We want to prevent. បាទចំណុចដែលសំខាន់ជាងគេនោះគឺប្រព័ន្ធតាមដានទៅលើការអនុវត្តវិធានការសុខាភិបាលតើយើងមានប្រព័ន្ធតាមដានដែលច្បាស់លាស់ដែលដឹងមុនទេទៅរាល់អេរិយាបថការអនុវត្តដែលមានហានិភ័យខ្ពស់តែយើងអាចមានប្រព័ន្ធតាមដានបានទេហើយប្រព័ន្ធតាមដាននេះគឺជាកត្តាដែលនាំទៅរកភាពជោគជ័យនៅក្នុងការបើកប្រទេសឡើងវិញព្រោះអីវាអាចដឹងថាវាអាចកំណត់ថាបំឲ្យមានការរីករាលដាលមកវិញនៃមេរោគហ្នឹងនៃវីរុសហ្នឹងដែលយើងដឹងហើយថាវាអាចឈានទៅរកការបិទប្រទេសឡើងវិញជាដើមបាទ So in short, we want to prevent lockdown. We want to prevent lockdown again. Thank you. ខ្ញុំសូមសំណួរទៀតអំបញ្ញមិញហ្នឹងគឺគាត់បានបង្ហាញការចាប់អារម្មណ៍ខ្លាំងចំពោះវិធានការគ្រប់គ្រងកូវីដនៅកម្ពុជាហើយកម្ពុជាអាចថាជាប្រទេសក្រីក្រមួយប៉ុន្តែបានចំណាត់ថ្នាក់ខ្ពស់ក្នុងចំណោមប្រទេសដែលជឿនលឿនហើយបានគ្រប់គ្រងបានល្អអញ្ចឹងគាត់ចាប់អារម្មណ៍ចំណាត់ការឬក៏វិធានការជាពិសេសណាមួយរបស់កម្ពុជាដែលធ្វើឲ្យកម្ពុជាទទួលបានជោគជ័យតែគាត់សម្គាល់ឬក៏ចាប់អារម្មណ៍ជាពិសេសលើចំណុចណារបស់កម្ពុជាដែលធ្វើឲ្យដំណើរការនេះវាជោគជ័យបាទ You mentioned the success of the government in controlling COVID-19, vaccination rollout, and Cambodia is a poor country but did really well. Do you have any specific notice of any specific measure that the government did right in this campaign? Yeah, I do see at least 4 successful factors for Cambodia. One is a very decisive, very strong government leadership. For example, government make decision to procure vaccine, to secure vaccines through the government procurement, COVAX, bilateral donation. So Cambodia does not have a shortage of vaccine. This is definitely strong leadership, make a difference. ចំណុចទី1ខ្ញុំមាន4ចំណុចបានចំណុចទី1នេះគឺការសម្រេចចិត្តមួយនៃថ្នាក់ដឹកនាំរបស់រដ្ឋាភិបាលដ៏ត្រឹមត្រូវក្នុងការបញ្ជាទិញក្នុងការធ្វើឲ្យមានវ៉ាក់សាំងគ្រប់គ្រាន់សម្រាប់ប្រជាពលរដ្ឋបានថារដ្ឋាភិបាលព្យាយាមគ្រប់ច្រកបានថាមានទាំង COVAX មានទាំងទិញផ្ទាល់មានទាំងជំនួយជាដៃគូពីប្រទេសដៃគូជាដើម So under government leadership, very important is the whole government approach. Activate all the committee, establish all the committee taking the charge. That's also part of the first successful factor. បាទចំណុចដែលជោគជ័យហ្នឹងគឺយើងមានភាពជាអ្នកដឹកនាំរបស់រដ្ឋាភិបាលហើយមានការចូលរួមយ៉ាងសស្រាំពីគណៈកម្មការជាច្រើនដែលធ្វើការចូលរួមធ្វើការនៅក្នុងការងារនេះបាទ Second one is the public participation. Generally speaking, Cambodia public, the people in Cambodia are very knowledgeable about COVID. Of course, not all the people comply, all the behavior, but overall committee engagement, public participation is good.
កត្តាទី2ដែលនាំមកជោគជ័យនោះគឺការចូលរួមរបស់សាធារណជនយើងឃើញថាប្រជាពលរដ្ឋកម្ពុជាភាគច្រើនមានចំណេះដឹងអំពីជំងឺ COVID-19 ហើយជាការប៉ុណ្ណាគឺការចូលរួមវាមានចន្លោះខ្វះខាតខ្លះដែរប៉ុន្តែការចូលរួមទាំងស្រុងគ្រប់គ្នានឹងគឺមានការចូលរួមយ៉ាងសស្រាក់ស្រាំមែនទែន You know, some country public hesitate to get the vaccine. In Cambodia, no. Many people want to get the vaccine. Vaccine acceptance is high. នៅក្នុងប្រទេសមួយចំនួននោះយើងឃើញថាមានការប្រឆាំងមានការប្រកែកមិនទទួលនៅវ៉ាក់សាំងហើយនៅក្នុងប្រទេសកម្ពុជាគឺការទទួលយកវ៉ាក់សាំងការចាក់វ៉ាក់សាំងនេះគឺមានកម្រិតខ្ពស់បាទ Maybe because of time limited, I only highlight one more successful factor. That's the third one. That's the solidarity and the international collaboration. Very good partnership. We are here working together under leadership of government, in particular Ministry of Health. But we have UNICEF, WHO, we're working as one team. The solidarity make a big difference. បាទចំណុចទី3ដែលនាំមកជោគជ័យនោះគឺសាមគ្គីភាពរវាងដៃគូជាលក្ខណៈអន្តរជាតិដែលមានដូចជា WHO មានអង្គការ UNICEF យើងធ្វើការយ៉ាងសស្រាក់ស្រាំជាមួយនឹងក្រសួងសុខាភិបាលបាទ Yeah, Thank you. Yeah, thank you.